ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនេះខ្ញុំបាទសូមជម្រាបជូននៅក្នុងបទសម្ភាសន៍មួយដែលមានចំណងជើងថា ក្រសួងធនធានទឹកពីថ្ងៃនេះដល់ថ្ងៃទី 11 ខែតុលាភ្លៀងបន្តធ្លាក់ពីលើលើ ពីតិចទៅបង្កួរសូមប្រុងប្រយ័ត្នចំពោះបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់ចា៎ ចាប់ពីថ្ងៃនេះដល់ថ្ងៃទី 11 ខែតុលាឆ្នាំ 2019 ដោយបញ្ជាក់ថានៅរយៈពេលនេះភ្លៀងបន្តធ្លាក់ពីតិចទៅបង្គួរនិងអំពាវនាវឲ្យបងប្អូនប្រុងប្រយ័ត្នចំពោះបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់ចា៎ មួយតំបន់ទំនាបកណ្ដាលភ្លៀងនៅតែបន្តមានក្នុងកម្រិតពីតិចទៅបង្គួរទន្ទឹមនោះរាជធានីខេត្តនៅភូមិខាងក្រោមក៏អាចមានភ្លៀងច្រើនដោយអន្លើផងដែរពីតំបន់ខ្ពង់រាបនិងអាចមានភ្លៀងធ្លាក់ពីតិចទៅមធ្យម3តំបន់មាត់សមុទ្រនិងអាចមានភ្លៀងពីមធ្យមទៅបង្គួរពិសេសខេត្តកោះកុងចា៎ ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា